คมคณะประชารีรีថ្ងៃនេះយើងនឹងធ្វើលំហាត់អំពីការបដូរខ្នាតផ្ទៃក្រឡា2ម៉ែត្រការ៉េទៅសង់ទីម៉ែត្រការ៉េនឹងច្រាស់មកវិញលំហាត់ទី1នៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនស្វាឆ្លាតប3ទំព័រទី39ត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនកូនមើលការ៉េនេះមានប្រវែងបណ្ដោយ1សង់ទីម៉ែត្រនិងតទៅ1សង់ទីម៉ែត្រដូច្នេះផ្ទៃក្រឡារបស់ការ៉េនេះស្មើ1សង់ទីម៉ែត្រការ៉េឥឡូវអ្នកគ្រូយក1សង់ទីម៉ែត្រការ៉េទៅបញ្ចូលក្នុងការ៉េនេះហើយការ៉េនេះមានប្រវែងបណ្ដោយ1ម៉ែត្រឬ100សង់ទីម៉ែត្រនិងតទៅ1ម៉ែត្រឬ100សង់ទីម៉ែត្រតើផ្ទៃក្រឡារបស់ការ៉េនេះស្មើប៉ុន្មានម៉ែត្រការ៉េដែរកូនចាត្រឹមត្រូវផ្ទៃក្រឡារបស់ការ៉េនេះស្មើ1ម៉ែត្រការ៉េឬ10000សង់ទីម៉ែត្រការ៉េពិតជាមានច្រើនសង់ទីម៉ែត្រការ៉េមែនតោះឥឡូវអ្នកគ្រូនឹងប្រាប់អំពីការបដូរខ្នាត2ម៉ែត្រការ៉េទៅសង់ទីម៉ែត្រការ៉េ1ម៉ែត្រការ៉េស្មើ10000សង់ទីម៉ែត្រការ៉េ2ម៉ែត្រការ៉េស្មើ20000សង់ទីម៉ែត្រការ៉េ3ម៉ែត្រការ៉េស្មើ30000សង់ទីម៉ែត្រការ៉េ4ម៉ែត្រការ៉េស្មើ40000សង់ទីម៉ែត្រការ៉េ5ម៉ែត្រការ៉េស្មើ50000សង់ទីម៉ែត្រការ៉េ6ម៉ែត្រការ៉េស្មើ60000សង់ទីម៉ែត្រការ៉េ7ម៉ែត្រការ៉េស្មើ70000សង់ទីម៉ែត្រការ៉េ8ម៉ែត្រការ៉េស្មើ80000សង់ទីម៉ែត្រការ៉េនិង9ម៉ែត្រការ៉េស្មើ90000សង់ទីម៉ែត្រការ៉េបាទខ្ញុំយល់ហើយអ្នកគ្រូលំហាត់នេះកូនកូនត្រូវបំពេញប្រអប់ដោយប្រើតារាងបដូរខ្នាតម៉ែត្រការ៉េទៅសង់ទីម៉ែត្រការ៉េក្នុងចំណុចគួរចងចាំនេះតោះអ្នកគ្រូបង្ហាញឧទាហរណ៍ខាងនេះឲ្យកូនមើលទាំងអស់គ្នាកូនមើលការ៉េរបស់យើងមានប្រវែងបណ្ដោយ2ម៉ែត្រនិងតទៅ2ម៉ែត្រដូច្នេះផ្ទៃក្រឡារបស់ការ៉េយើងស្មើ4ម៉ែត្រការ៉េ4ម៉ែត្រការ៉េស្មើប៉ុន្មានសង់ទីម៉ែត្រការ៉េដែរកូនឥឡូវកូនមើលចំណុចគួរចងចាំ1ម៉ែត្រការ៉េស្មើ10000សង់ទីម៉ែត្រការ៉េ2ម៉ែត្រការ៉េស្មើ20000សង់ទីម៉ែត្រការ៉េ3ម៉ែត្រការ៉េស្មើ30000សង់ទីម៉ែត្រការ៉េ4ម៉ែត្រការ៉េស្មើ40000សង់ទីម៉ែត្រការ៉េដូច្នេះ4ម៉ែត្រការ៉េស្មើ40000សង់ទីម៉ែត្រការ៉េ4ម៉ែត្រការ៉េស្មើ40000សង់ទីម៉ែត្រការ៉េលំហាត់ដែលនៅសល់ខាងនេះកូនត្រូវធ្វើវាដោយខ្លួនឯងចំណែកលំហាត់ខាងក្រោមនេះវិញកូនកូនត្រូវបំពេញប្រអប់ដូចគ្នាដោយបដូរខ្នាត2សង់ទីម៉ែត្រទៅម៉ែត្រវិញម្ដងតោះអ្នកគ្រូបង្ហាញឧទាហរណ៍ខាងនេះឲ្យកូនមើលឥឡូវកូនមើល30000សង់ទីម៉ែត្រការ៉េស្មើប៉ុន្មានម៉ែត្រការ៉េដែរកូនកូនមើលចំណុចគួរចងចាំម្ដងទៀត1ម៉ែត្រការ៉េស្មើ10000សង់ទីម៉ែត្រការ៉េដូច្នេះ3ម៉ែត្រការ៉េស្មើ30000សង់ទីម៉ែត្រការ៉េបីម៉ឺនសង់ទីម៉ែត្រការ៉េស្មើ3ម៉ែត្រការ៉េលំហាត់ដែលនៅសល់ខាងនេះកូនត្រូវធ្វើវាដោយខ្លួនឯងបើកូនមិនទាន់មានសៀវភៅលំហាត់ទេកូនអាចប្រាប់ម៉ាក់ប៉ាឲ្យទាញយកពី website របស់ក្រសួងអប់រំយុវជននិងកីឡាឬសុំពួកគាត់ទិញពីបណ្ណាគារដែលនៅក្បែរផ្ទះរបស់កូន